ន្តទស្សនិកជនមកកាន់កម្មវិធីព័ត៌មាននៅក្នុងប្រទេសបាទលោកនាងបាទនៅក្នុងវគ្គនេះយើងសូមអរគុណរបស់លោកអ្នកមកទស្សនានៅប្រសាសរបស់អៃដមអភិបាលរាជធានីភ្នំពេញវិញម្ដងជាមួយទៅនឹងការដាក់ឲ្យដំណើរការបាទនៅមណ្ឌលចតលិស័ករបស់រដ្ឋដំបូងបង្អស់នៅរាជធានីភ្នំពេញបាទជាមួយទៅនឹងការដាក់ឲ្យដំណើរការនេះដែរអភិបាលរាជធានីភ្នំពេញបានអំពាវនាវឲ្យប្រជាពលរដ្ឋបន្តរួមគ្នាថែរក្សានៅតម្លៃសន្តិភាពបន្តទៀតដើម្បីមានការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនសូមស្ដាប់នៅប្រសាសរបស់អៃដមដូចតទៅការណែនាំដល់ពងពោះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហើយរដ្ឋបាលរាជធានីភ្នំពេញរបស់យើងសហការជាមួយនឹងក្រសួងសុខាភិបាលដើម្បីរៀបចំទីតាំងចតាលិស័កមួយឲ្យបានគ្រប់មុតព្រោះកន្លងមកយើងបានរៀបចំមណ្ឌលចតាលិស័កនៅតាមសាលារៀននៅតាមអង្គភាពយោធានៅតាមសន្តាគារដែលគេស្ម័គ្រចិត្តផ្ដល់ឲ្យហើយមួយចំនួនទៀតក៏សូមជម្រាបជូនដែរថាអ្នកដែលធ្វើដំណើរតាមជើងហោះហើរពីបរទេសមកកាន់ពលានជនហោះភ្នំពេញនេះយើងមានជម្រើសពីរជូនគាត់ជម្រើសទី1បើសិនជាគាត់មានថវិកាផ្ទាល់ខ្លួនដើម្បីសម្រាប់ជួលអូតែលធ្វើចតាលិស័កក្នុងរយៈពេល14ថ្ងៃគាត់អាចជ្រើសរើសអូតែលឬ booking នឹងតាមវល់ហោះហើររបស់គាត់ទៅលើការស្ម័គ្រចិត្តនិងការជ្រើសរើសរបស់គាត់ប៉ុន្តែចំពោះជនជាតិខ្មែរឬក៏បងប្អូនដែលអញ្ជើញមកពីប្រទេសក្រៅក៏ដោយទាំងជនបរទេសក៏ដោយក្នុងករណីដែលគាត់ខ្វះខាតថវិកាគាត់ត្រូវធ្វើចតាលិស័កដែលទីតាំងនេះជាទីតាំងដែលរាជរដ្ឋាភិបាលបានរៀបចំជូនប៉ុន្តែគាត់ត្រូវបានទទួលអាហារហូបចុក3ពេលហើយទីតាំងធ្វើចតាលិស័កដោយមិនគិតការបង់ថ្លៃទេគាត់បានន័យថាគាត់អត់បង់ថ្លៃអីទាំងអស់ហើយគាត់រស់នៅទៅតាមការគាត់រស់នៅក្នុងការស្នាក់នៅរយៈពេល14ថ្ងៃហ្នឹងតាមការរៀបចំជូនរបស់រាជរដ្ឋាភិបាលដែលមានរាជធានីភ្នំពេញនិងក្រសួងសុខាភិបាលជាអ្នករៀបចំជូនអញ្ចឹងកន្លងមកយើងយកសាលារៀនយើងយកមណ្ឌលចាប់ដុលតអាកាសកងតអាកាសដាក់ជូនគាត់ហើយកន្លែងផ្សេងផ្សេងទៀតហើយយើងមានទីតាំងខ្លះទៀតដែលឯកជនបុគ្គលឲ្យយើងប៉ុន្តែឥឡូវនេះដោយគលយុពេកគាត់ក៏បានសូមយកទៅប្រកបមុខរបរជីវកម្មវិញហើយមានរហូតដល់ទៅកងទ័ពមុខឃីវរបស់យើងដែលនៅក្នុងអាហ្វ្រិកខាងត្បូងដែលធ្វើការត្រឡប់ឬអស់អាណត្តិត្រឡប់មកវិញក៏យើងបានបញ្ជូនទៅក៏មូលដ្ឋានកងទ័ពនៅខេត្តកំពង់ស្ពឺនិងនៅដងដែលជាទីតាំងធ្វើចតាលិស័កអញ្ចឹងដោយមើលឃើញអំពីចំណុចខ្វះខាតទៅថ្ងៃអនាគតហើយប្រហែលជាថ្ងៃ11នេះនឹងបើកបវេសនការជូនសាសនាសាស្ត្រចូលរៀនវិញហើយជាការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីលោកបានប្រាប់មកក្រសួងសុខាភិបាលក៏ដូចជារដ្ឋបាលរាជធានីភ្នំពេញថាឲ្យត្រៀមលក្ខណៈរៀបចំមណ្ឌលចតាលិស័កឲ្យហើយមុនដែលសាលាបើកព្រះវេសនការអញ្ចឹងពួកយើងខ្ញុំក៏សហការគ្នាជាមួយនឹងក្រសួងសុខាភិបាលធ្វើកិច្ចការងារនេះរហូតលេចជារូបរាងឡើងនៅមណ្ឌលចតាលិស័កដែលអាចដាក់ថ្ងៃនេះយើងសង់បាន4អគារមួយអគារទទួលមនុស្សធ្វើចតាលិស័ក126នាក់ក្នុងមួយអគារហើយយើងរៀបចំដូចបងបានឃើញហើយមិនយើងមានបាំងអីត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងតាមវិធានរបស់ក្រសួងសុខាភិបាលឲ្យបានជាក់លាក់ហើយនៅក្នុងនេះវាឃើញស្ទាក់ថាបរិយាកាសល្អសម្រាប់អ្នកធ្វើចតាលិស័កមានខ្យល់អាកាសមានអំណោយផលវាដាច់ឆ្ងាយពីប្រជាពលរដ្ឋដែលតាមពិតអ្នកធ្វើចតាលិស័កនៅស្ថាគារគាត់ធ្វើតាមបន្ទុករបស់គាត់វាមិនប្រកាសថាអ្នកនេះឯងមានមេរោគទេប៉ុន្តែត្រូវតែធ្វើចតាលិស័កនៅទីតាំងមួយដើម្បីងាយស្រួលក្នុងការគ្រប់គ្រងក្នុងករណីរបស់គាត់លេចចេញនូវអាការៈណាមួយផ្លែកតាក់ទងទៅនឹងជំងឺ COVID-19 អញ្ចឹងខាងសុខាភិបាលក្រសួងសុខាភិបាលក៏ដូចជាមិនពេទ្យជំនាញអាចនាំគាត់ធ្វើចតាលិស័កព្រមហើយពេលរយៈពេលដែលគាត់ធ្វើចតាលិស័កគាត់មិនបានទៅសពភពជាមួយអ្នកផ្សេងធ្វើឲ្យយើងងាយស្រួលក្នុងការគ្រប់គ្រងនេះជាចំណុចសំខាន់ណាស់ដែលក្នុងវិធានទាំងឡាយរបស់ក្រសួងសុខាភិបាលគឺមានវិធាននេះមួយដែលយើងទទួលជោគជ័យនៅថ្ងៃទី28ខែកក្កដាព្រឹត្តិការណ៍នេះគឺយើងជោគជ័យគឺបញ្ហានឹងដែលសម្តេចតេជោលោកបានផ្ដល់អនុសាសន៍ឲ្យក្រសួងសុខាភិបាលក៏ដោយរដ្ឋបាលរាជធានីភ្នំពេញរៀបចំទីតាំងអូតែសុខាមួយសម្រាប់ដាក់អ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ថ្ងៃទី28ជាពិសេសគឺទីតាំងសេនដូនិងប៉េត្រូយើងយកគាត់ទៅដាក់នៅពេលដែលគាត់លិច
ជារូបរាងលេចជាអាការៈឡើងយើងយកគាត់ទៅពិនិត្យពេលណាឃើញគាត់វិជ្ជមានយើងបញ្ជូនគាត់ទៅធ្វើការព្យាបាលហើយគាត់អាចបានពាក់ព័ន្ធទៅអ្នកផ្សេងទៀតអញ្ចឹងយើងអាចមិនចាំបាច់ទៅធ្វើការស្រាវជ្រាវបន្តទៀតតែធ្វើឲ្យលម្អដល់ពេទ្យក៏ដូចជាអញ្ញាធមមានសមត្ថកិច្ចក៏កំឡុងមានសមត្ថកិច្ចនេះជាវិជ្ជាបាយមួយដែលសម្ដេចបានគ្រប់គ្រងថាអាចនិយាយបានថាការសម្រេចចិត្តលឿនហើយចាំគោលដៅច្បាស់លាស់នេះជាចំណុចសំខាន់ដែលសម្ដេចតែងតែលើកឡើងថាកុំខ្លាចពេកកុំហ៊ានពេកធ្វើឲ្យបាត់បង់ម្ចាស់ការក្នុងការគ្រប់គ្រងសភាពការអញ្ចឹងកិច្ចការងារនេះក្នុងនាមជាភ្នាក់ងាររបស់រាជរដ្ឋាភិបាលអាជ្ញាធររាជធានីបានសហការជាមួយនឹងក្រសួងសុខាភិបាលយ៉ាងជិតស្និទ្ធហើយរៀបចំកិច្ចការងារនេះតាំងពីព្រឹត្តិការណ៍ថ្ងៃទី3ព្រឹត្តិការណ៍ថ្ងៃទី28ក៏ដូចជាពេលចាប់ផ្ដើម COVID-19 តាំងពី Westerdam បានចូលដល់ប្រទេសកម្ពុជារាជធានីភ្នំពេញយើងបានធ្វើកិច្ចការងារក្រៅការចង្អុលបង្ហាញជាប់ជាប្រចាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីហើយយើងទទួលបានជោគជ័យហើយយើងសង្ឃឹមថាយើងនឹងទទួលជោគជ័យជាបន្តបន្ទាប់ទៀតក្នុងការទប់ស្កាត់មិនឲ្យ COVID-19 រាលដាលនៅក្នុងរដ្ឋបាលរាជធានីភ្នំពេញរបស់យើងបន្តទៀតទេយើងនឹងធ្វើការទប់ស្កាត់ក្នុងឆ្លៀតឱកាសនេះដែរក៏សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅក្នុងរាជធានីភ្នំពេញសូមឲ្យមានការប្រុងប្រយ័ត្នហើយអនុវត្តឲ្យបានជាប់ជាប្រចាំនៅអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រី3កំហើយសូមឲ្យធ្វើកិច្ចការងារនេះហើយចាត់ទុកថា COVID-19 នៅតែមានបំណងយាយីយើងទាំងអស់គ្នាបានន័យថា COVID-19 មិនភ្លេចយើងទេចាយដូច្នេះហើយយើងកុំភ្លេច COVID-19 ធ្វើការថែទាំសុខភាពធ្វើការប្រុងប្រយ័ត្ននិងរក្សាកម្រិតឲ្យបានល្អប្រសើរ Facebook តែរាជរដ្ឋាភិបាលបានបើកឡើងវិញនៅការធ្វើការរៀបអភិវិពាក៏ដោយការជួបជុំប៉ុន្តែក្នុងនាមខ្លួនយើងផ្ទាល់យើងត្រូវតែការពារខ្លួនការមែនក៏ប៉ុន្តែត្រូវមានកម្រិតតែជួបជុំគ្នាមែនប៉ុន្តែត្រូវមានកម្រិតត្រូវពាក់ម៉ាស់ត្រូវលាងដៃអាកុលគិតចាប់ពីថ្ងៃទី7មករាឆ្នាំ1979មកនេះមកដល់ពេលនេះគឺ42ឆ្នាំហើយដែលប្រជាពលរដ្ឋរបស់យើងត្រូវបានរំដោះឲ្យរួចផុតពីការកាប់សម្លាប់ប៉ុន្តែកិច្ចការងារនេះបើយើងនិយាយប៉ុណ្ណឹងមិននិយាយទៅព្រឺសវលពលអ្នកដែលឆ្លងកាត់នៅដំណាក់កាលនេះកាលពេលនោះខ្ញុំជាចល័តជំទង់គេបានអាយុ14ឆ្នាំគេឲ្យទៅធ្វើការងារដូចចល័តហើយព្រោះខ្ញុំមានតវងតែកិច្ចការងារនេះយើងបានឆ្លងកាត់ហើយខ្ញុំតែងតែសួរចាស់ចាស់នៅក្នុងពិធីនីមួយនីមួយខ្ញុំបានជម្រាបសួរគាត់ថាអំពូតាអំបាននឹកឃើញទេថាពេលដែលអំរស់នៅក្នុងរបបប៉ុលពតអំបានលួចទៅកន្លែងស្ងាត់ស្ងាត់ហើយលើកដៃឡើងលើធ្វើការស្បាត់សច្ចានឹងបួងសួងថាសូមឲ្យអ្នកណាក៏បានដែរសូមឲ្យជួយឲ្យរួចផុតជីវិតពីការកាប់សម្លាប់របស់ប៉ុលពតហើយអំបានសច្ចាថាអំអត់ចង់បានអីទេសូមតែមកហូបឆ្អែតហើយពេលមកហូបឆ្អែតនៅពេលនោះអត់មានចង់បានហ្វីឡេចង់បានស្តេកចង់បានម្ហូបជប៉ុនអីទេបងប្អូនបាទចង់បានតែអំបិលទេអំបិលនឹងអំបិលម៉ាត់អត់យកទៀតយកតែអំបិលគ្រោះនេះជាសច្ចភាពក្នុងសង្គមនៅពេលនោះអំបិលម៉ាត់អូនឯងយកមកក្តាប់ពេលដើរទៅភ័យខ្លាចគេឃើញក្តាប់អញ្ចឹងពេលដើរទៅបានតែកន្លះគីឡូញើសហូរមកហៀអំបិលម៉ាត់អស់ហើយគ្មានបានហូបទេតែបើអំបិលគ្រោះហៀពាក់កណ្ដាលអាចនៅពាក់កណ្ដាលគ្រាន់នឹងបាននឹងហូបជាមួយបាយនេះជាចំណុចមួយសំខាន់ណាខ្ញុំចង់ជម្រាបជូនបងប្អូនប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញថាកុំឲ្យភ្លេចថ្ងៃប្រវត្តិសាស្ត្រហើយថ្ងៃនេះដល់ពេលនេះបច្ចុប្បន្ននេះកម្ពុជាបានប្រែមុខមាត់ថ្មីក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោទី1រំដោះបងប្អូនបងប្អូនបានស្រាននៅក្នុងរបបប៉ុលពតនោះសូមឲ្យទេវតាឬអ្នកណាម្នាក់បានដែរឲ្យតែមករំដោះបងប្អូនឲ្យធ្វើអីក៏ធ្វើដែរហើយទេវតាដែលរំដោះបងប្អូននោះតើជាអ្នកណាគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលសម្ដេចបានលះបង់នៅអវ័យសពបែបយ៉ាងតាំងពីអាយុ18ឆ្នាំចូលព្រៃម៉ាគីបន្ទាប់មកចូលទៅប្រទេសវៀតណាមដើម្បីធ្វើចលនារំដោះជាតិហើយរំដោះយើងឲ្យរួចផុតពីការកាប់សម្លាប់មែនរំដោះហើយមិនត្រឹមតែរំដោះយើងឲ្យរួចជីវិតហើយលែងដោយសត្វធាតទេគ្រប់គ្រងថែទាំធ្វើកិច្ចការងារយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីកម្ពុជាមានការអភិវឌ្ឍដោយសព្វថ្ងៃលោកមានមោទនភាពណាស់នៅពេលដែលលោកបានរៀបចំគោលនយោបាយចាស់ដោះស្រាយដីជូនប្រជាពលរដ្ឋ
កាត់ដីជូនប្រជាពលរដ្ឋចរាចរណ៍លេខ01ធ្វើឲ្យប្រជាពលរដ្ឋធ្វើឲ្យសេដ្ឋកិច្ចជាតិមានកំណើនពីខ្ទង់ជាប់គ្នាដោយសារតម្លងឡើងថ្លៃបងប្អូនប្រជាពលរដ្ឋធ្វើគ្រប់ទីកន្លែងទាំងអស់ដោយសារសេដ្ឋកិច្ចជាតិគ្រប់សំការវិនិយោគពីបរទេសសេដ្ឋកិច្ចបានឡើងយ៉ាងកំភុកដូច្នេះហើយទើបជាភ្នំពេញសប្តាហ៍មានអាគារខ្ពស់ខ្ពស់ចាប់ពី7ជាន់ទៅជាង2000អាគារជាង2000ហើយយើងជាង2000អាគារនឹងចាប់ពី7ជាន់ឡើងទៅចំណុចនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថារំដោះឲ្យរួចផុតពីការកាប់សម្លាប់រំដោះឲ្យរួចផុតជីវិតហើយមិនទុកចោលឲ្យឯកោមិនទុកចោលឲ្យកតោកតៃរស់តាមយថាផលឬក៏រស់តាមរបៀបសភាវគតិទេគឺរៀបចំការផ្គត់ផ្គង់ធ្វើការអភិវឌ្ឍជូនបងប្អូនប្រជាពលរដ្ឋកាត់ម្ដងហើយម្ដងទៀតដីធ្លីផ្ទះសំបែងជូនដល់បងប្អូនប្រជាពលរដ្ឋធ្វើឲ្យកម្ពុជារបស់យើងមានមុខមាត់នៅក្នុងអាស៊ីអាគ្នេយ៍ក៏ដូចជាលើឆាកអន្តរជាតិនេះជាមោទនភាពជាតិនេះជាមោទនភាពជាតិសំខាន់ជាងនេះទៅទៀតក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្តេចកាលពីថ្ងៃទី29ឆ្នាំធ្នូឆ្នាំ1998គោលនយោបាយនេះធ្វើឲ្យជាតិរបស់យើងទាំងមូលរួចផុតពីការបែកបាក់មករួបរួមសាមគ្គីធ្វើការអភិវឌ្ឍមានខ្មែរសគ្មានខ្មែរក្រហមគ្មានខ្មែរខៀវគ្មានអ្នករស់នៅក្នុងតំបន់អបគមគឺមានខ្មែរតែមួយចំណុចនេះហើយដែលធ្វើឲ្យអន្តរជាតិនិងអ្នកជិតខាងរបស់យើងមានការកោតសរសើរសប្តាហ៍នេះនិយាយឲ្យអស់យើងទៅបរទេសសួរថាយើងមកពីណាកម្ពុជាឬកម្ពុជាគេកោតសរសើរមិនដូចពីអតីតកាលគេសួរយើងថាមកពីណាកម្ពុជាគេដាចេញហ៎បងប្អូនមិនដឹងថាធ្លាប់ទៅរៀននៅប្រទេសគេខ្ញុំត្រឹមតែរៀននៅប្រទេសរុស្ស៊ីឬកម្ពុជាក៏គេមិនសូវមាត់កជាមួយដែរដោយសារប្រទេសយើងវាខ្ទេចខ្ទាំដោយសង្គ្រាមពេកហើយរហូតដល់យើងសម្លាប់គ្នាឯងអស់ជាង3លាននាក់នេះជាប្រវត្តិសាស្ត្រដែលយើងមិនត្រូវភ្លេចទេតាមពិតទៅគេនិយាយថានៅអឺរ៉ុបគេថាអ្វីដែលឈឺចាប់មិនគួររំលឹកឬរំលឹកឡើងវិញធ្វើឲ្យឈឺចាប់ប៉ុន្តែក្នុងនាមជាខ្មែរយើងត្រូវតែរំលឹករឿងនេះឡើងវិញព្រោះហេតុអីខ្លាចប្រវត្តិសាស្ត្រជន់ដានមកដល់កូនចៅជំនាន់ក្រោយរបស់យើងអញ្ចឹងយើងទាំងអស់គ្នាធ្វើការទប់ស្កាត់ចំណុចនេះជម្រាបជូនបន្ថែមទៀតថាសន្តិភាពមានតម្លៃណាស់សូមឲ្យបងប្អូនប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញនិយាយដោយឡែកនិយាយជារួមបងប្អូនប្រជាពលរដ្ឋនៅក្នុងទូទាំងប្រទេសកម្ពុជាសូមជួយថែរក្សាសន្តិភាពដែលសម្ដេចលោកជូនាយករដ្ឋមន្ត្រីប្រឹងប្រែងស្វែងរកជាងពាក់កណ្ដាលជីវិតរបស់សម្ដេចដើម្បីប្រជាជនខ្មែរហើយដោយលំបាកបំផុតយកជីវិតទៅលះបង់យកជីវិតទៅបដូរម្ដងហើយម្ដងទៀតជីវិតទៅបដូរលើកទី1ចូលទៅព្រៃមាក់គីលើកទី2រត់ទៅវៀតណាមលើកទី3ចូលទៅក្នុងតំបន់ខ្មែរក្រហមដើម្បីធ្វើសមរណកម្មឲ្យខ្មែរក្រហមជឿជាក់ថាលោកពិតជាមានសុឆន្ទៈក្នុងការបង្រួមជាតិពិតប្រាកដមែនតែលោកបានលើកឡើងថាម្ដាយធំរបស់លោកម្ដាយរបស់លោកសួរថាកូនឯងហ៊ានទៅតំបន់របស់គេតិចគេសម្លាប់លោកថាបើស្លាប់ទៅលោកតែបើបានមកវិញបានប្រទេសទាំងបូលនេះជាឆន្ទៈដ៏មុតស្រួចរបស់លោកអញ្ចឹងទេសូមឲ្យប្រជាពលរដ្ឋទាំងអស់គាំទ្រថែរក្សាការពារស្ថាបនិកសន្តិភាពការពារសម្ដេចតេជោនិងការពារសន្តិភាពនៅកម្ពុជាឲ្យបានយូរអង្វែងដើម្បីជិបឲ្យបានជារៀងរហូតដើម្បីជាប្រយោជន៍ដល់កូនចៅជំនាន់ក្រោយរបស់ខ្មែរយើងដែលធ្លាប់តែមានវប្បធម៌រុងរឿងកាលពីសម័យអង្គរមកនេះជាចំណុចសំខាន់ណាស់សូមឲ្យបងប្អូនទាំងអស់គ្នាជួយផ្សព្វផ្សាយហើយធ្វើការអប់រំដល់បងប្អូនប្រជាពលរដ្ឋយើងហេតុអ្វីបានជារំលឹករឿងអតីតកាលរឿងឈឺចាប់រឿងឈឺចាប់ផ្សេងផ្សេងអាចបំភ្លេចបានប៉ុន្តែរឿងឈឺចាប់របស់ជាតិមិនអាចបំភ្លេចបានហើយត្រូវមានមោទនភាពថាមានបុគ្គលរបស់ម្នាក់នេះជួយកម្ពុជាជួយប្រជាជនកម្ពុជាឲ្យឆ្លងផុតនៅការលំបាកសាប់បែបយ៉ាងហើយមានការអភិវឌ្ឍដោយបច្ចុប្បន្ននេះគឺបុគ្គលម្នាក់នេះឯងដែលជួយយើងទាំងអស់គ្នា